បាទយើងចាក់ក្របោចូលហើយយើងលុបចូលវិញហើយចាំដកទៅយកតាមក្រោយនេះគាត់ចាក់នេះបងខ្ញុំលុបហើយបងចាក់អូលុបហើយបាទលុបដីសិនណាបាទធំមកសុភាអូចាក់មកឡាព្រាសិនបាទតបបាច់តបបាច់ដាក់ចូលដល់ពេលចាក់ហើយลบประโกอ่ะเดี๋ยวไปบ่าถ้ายังตะโหนแฟนมันโอ้มันโอ้คนដាក់ពីប្រកោនោះមានអូ21បងមកជុំថ្ងៃវិលល្ងាចយើងគួយកាត់ចាំល្អចាំណាគេទូជាងគេ3ហ្នឹងបណោ3ហ្នឹងណាទូជាងគេគូអានឹងបើយើងអត់ដុតម៉ាសេវាឲ្យឲ្យជាប់ហ្មងបានទេគូបើយើងអត់ដុតម៉ាសេវាឲ្យជាប់មុខតណហ្មងបានហើយនេះយើងចាប់កាត់ដុតណានេះយើងចង់និយាយថាបើអត់ដុតបានទេដុតក៏បានយើងអាចថាមិនទៅនឹងសាមិនទៅនឹងមិនខែមិនទៅនឹងហ្នឹងគូទៅទៅផែនគេមកគេដាក់មកជុំមកខែហ្នឹងឆ្នាំមួយឆ្នាំមិនទៅនឹងតោះខ្លះឆ្នាំឆ្នាំក៏ជាមូលអណែនមើលចាក់ស្ដែងតាមនេះតោះខ្លះហាត់ខ្លះឯងនៅកពតអីអំបិលឯងច្រើនហ្នឹងទៅយើងមិនទៅនឹងមកតេះមើលអូមវាថាថ្មីទៅហ្នឹងមកមើលវាពីការវាស្នំមកស្ពន់បាទស្នំមកកាចាំវិញយើងដូរតោះណាយើងចាំតោះសាមមិនទៅនឹងមកចឹងអត់ឆ្នាំไปไปเลยนะดูเอ๊ะแล้วเติมแม่งมาอยู่อ่ะเราดักมันให้พอเลยเก็บสาคอยเอามาปอกดำนึงទៀតคือที่ฉนังฉนังให้ปอกไปซุปปอกไล่เลยซุปอ่ะทีมากระโดดตอดบกบ้านน่ะที่ให้ยังเรียนมึงไม่ภัยดิไล่จ้าដៃណាដៃស្វាកោកកោកនិយាយល្អដៃសំងរឹងទៅតែមកវាជូតាមដៃនឹងអស់បាត់ទៅហួរទៅដៃនឹងបាននៅដល់ខ្ញុំដាក់ពីឡើយចឹងតែលឿនទៅបៃដានហ្នឹងងមកករងហ្នឹងប្រហែលប៉ុន្មានដែរគូតម្លៃអត់ដឹងទៅគូញ៉ាំអាដើមនោះអត់ដឹងណាគូអាមួយដើមអេលិចត្រូនរបស់យើងហ្នឹងបានស្រួលចិត្តជាង10រៀល10រៀលម្ដាម10រៀលតាមនេះមានអាមានធំមានទូចបាទយកនំចិត្តខ្ញុំដកទៅដាក់វិញខ្ញុំនៅទីមាន3ដើមណាយកមកលក់ចំភាអញ្ចឹងມັນនេះມັນគាត់បាទលោកគ្រូមិនដែរលេខបាក់ទាញចេញទាញចេញមកវាមិនស្រង់ទៅវិញចំទាញលោកគ្រូអលែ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 ចូលមាត់ហើយអត់ទាញទាញវាអលែអលែវាមកចូលឲ្យវារឹងថានៅអលែអលែវាហ្នឹងហើយហ្នឹងដល់មកដល់តិចតិចមកអលែអលែអូខេចាំថ្ងៃចោលហើយចាំមកតិចហ្នឹងហ្នឹងហើយបាទទុកចិត្តទុកចិត្តកុំដកលៀនពេកយាយអត់ស្រួលចិត្តទៀតណា
មកយ៉ាក់ទៀតមកវិកទៀតណងអូមកអែមមកក្នុងហ្នឹងខ្នាក់ហ្នឹងមើលហ្នឹងមានអីអត់មាននៅក្នុងហ្នឹងមិនមិនកំពុងតែមិនតែតែខ្ញុំដល់អត់មានរឿងហុយយើងវាមិនដូចកាលបោះពាក់កណ្ដាលទៅធ្វើខ្យល់ទាំងហ្នឹងខ្យល់ខ្យល់ដៃហ្នឹងទីមកទីមកសតដែរយកដៃធ្វើផ្ទះបាទវោះមកទីមកសតដែរអូពេលចាក់កបោហើយបាទអានេះចាក់កបោហើយយើងចាប់តាមវាសថ្មីបាទខ្វះកន្លែងលាងហ្នឹងបាទខ្វះកន្លែងពេកនៅខាងចុះអូបបាទអញ្ចឹងយើងគៀបខ្សែមកបាទអញ្ចឹងយើងមកវាសអូបថ្មីគៀបហ្នឹងគៀបហ្នឹងគៀបហើយអូបអូបាក់តេរីសិនធំហ៎អុយវ៉ាហ្នឹងចាំមើលវ៉ាមួយនេះបាក់តេរីអូខេ22ហើយយើងកាច់ត្រឹម100ក៏បានដែរមកអី100សិននេះនេះនេះមើលណានេះមកសតតាសតតាលោកគ្រូបាន10 6 5អូមជាងអូខេ10 11បាន10 10លើសទៀតអូម10លើសបានតិច11បាទ11នេះដល់11មិនមកគ្លីប2ហ្នឹង11ក្រាមបាទយើងវាចាប់ដាំចោអូមកវិញហ្នឹងបាទនៅពេលដែលយើងចាក់កបោហើយយើងចាក់កបោទៅចោអូមកវិញហ្នឹងបាទអញ្ចឹងគាត់បន្តចាក់ទៀតហើយបាទគាត់ចាក់កបោទៀតហើយដៃមកដើម7 8 10រៀលគូអាចាក់កម៉ៅនេះមកក្រុងមែនជាង30 40បាទជាង30កម៉ៅបាទដល់រូបដែរ3ដង60ជាង30សំមើតិចណា100សំតិចបាទដល់អាទៅលើចូល3គីឡូអូអរគុណហួរបាទអូបាទបាទបាទអរគុណបាទអញ្ចឹងគាត់ចាប់ដើមចាក់បន្តទៀតហើយចឹងកាលណាយើងចាក់គ្រប់3បាទយើងចាក់គ្រប់3ហើយយើងចងខ្សែនោះបាទខ្សែពណ៌នោះបាទខ្សែដែលយើងគ្រប់ចងនោះចាំបើសិនយើងចាក់គ្រប់3បាទយើងចាក់គ្រប់3ហើយយើងចងខ្សែនោះគាត់ជុំវិញយើងវាស់រីស្តង់រីស្តង់កាន់តែទូមែនតើបាទទូជាង10អូមទៀតអ្វីដែលយើងវាស់មិនហ្នឹងគឺវាស់ប្រហែលជាវាស់មិនដើមទេបាទមិនដើមគាត់វាចាក់មិនហ្នឹងយើងបានឃើញស្រាប់ហើយបាទរីស្តង់វាចុះទៅដល់10អូមបាទឥឡូវបើសិនគាត់ចាក់តទៀតអញ្ចឹងបាទហើយយើងវាស់3បញ្ចូលគ្នាបាទយើងទូជាង5អូមបញ្ហាជាងធ្វើមិនធ្វើអីមានបញ្ហាចឹង
ងទៅតាទៅលឿនទៅនោះដបនោះចាក់ទឹកចោលហើយដបទឹកផងទឹកផងខ្ញុំឯងគេមកជីកមកដាក់មីនេះយើងពោះចិត្តហ្មងទៅថ្ងៃទៅលេងអត់ដែរបងសំណាងឯងដែលវាអត់ជួចចូលក្នុងរុនហ្នឹងចោះចូលក្នុងរុនហ្នឹងម៉ៃនឹងក្លិនល្អហើយបាទបើសិនយើងអត់មានកបោចាក់ទេយើងដាក់ខ្ជុំមកដាក់ជុំដាក់បាទហើយចាក់ទឹកបាទចាក់ទឹកមកបាទចាក់ទឹកលាយចូលមកគឺផៃហីចឹងបាទជន់ជើងគ្នាល្អ